រោះទទួលទានសាច់ក្រហមជៀនអាចបង្កើនហានិភ័យមហារីកក្រពេញប្រូស្តាតការស្រាវជ្រាវថ្មីមួយបានបង្ហាញថាសាច់ក្រហមជៀនអាចបង្កើនហានិភ័យជំងឺមហារីកក្រពេញប្រូស្តាតដល់ទៅ 40% នៅពេលដែលសាច់ក្រហមត្រូវបានចម្អិនក្នុងកម្ដៅមួយខ្ពស់សារធាតុគីមីដែលបង្កឲ្យជាជំងឺមហារីកត្រូវបានបង្កើតឡើងបុរសជិត 2,000 នាក់ដែលបានតាក់ទងទៅនឹងការស្រាវជ្រាវលើជំងឺមហារីកក្រពេញប្រូស្តាតនេះត្រូវបានអ្នកស្រាវជ្រាវពិនិត្យឃើញថាបុរសជើងពាក់កណ្ដាលត្រូវបានធ្វើរោគវិនិច្ឆ័យថាមានទម្រង់ដំបងនៃជំងឺបុរសដែលបានញ៉ាំសាច់ក្រហមជៀនច្រើនជាង 1/5 នៃរបបអាហារក្នុងមួយសប្តាហ៍បានកើនឡើងហានិភ័យនៃជំងឺមហារីក